ក្រោយការផ្ទុះឡើងអំពើហិង្សាដែលឈានទៅដល់មានមនុស្សស្លាប់របួសនិងការចាប់ខ្លួននោះ
ប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានឆ្លើយតបយ៉ាងច្បាស់ថាគណៈបក្សប្រឆាំងនឹងវិលជុលទុកចរចាវិញភ្លាមប្រសិនបើរដ្ឋាភិបាលមិនឈប់ការបង្ក្រាបដោយហិង្សានិងដោះលែងមនុស្សដែលត្រូវបានចាប់ខ្លួនទាំងអស់ក្នុងអំឡុងប៉ះទង្គិចគ្នាឲ្យមានសេរីភាពឡើងវិញគួររំលឹកថាដោយសារតែការផ្ទុះអំពើហិង្សាបង្ហូរឈាមនេះបានបណ្ដាលឲ្យការចរចាដ៏កម្រមួយរវាងបក្សកណ្ដាលនិងបក្សប្រឆាំងដែលគ្រោងធ្វើឡើងន